ល <Sess> ုန်းនៃសពរចាទីមេត្រីសង្ខាររបស់សពសត្វមិនទៀងកាត់ហើយតែងស្លាប់ទៅវិញជាធម្មតាឥតមានអ្នកណាមួយអាចកិច្ចផុតបានឡើយនៅថ្ងៃច័ន្ទ14កើតខែបោះឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី28ខែធ្នូឆ្នាំ2020កម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលមានព្រះមហាធម្មមិលង្ការោច័ន្ទសុជន ជាប្រធានស្ថិតនៅក្នុងខុំបោះបៅស្រុកប្នេកព្រះខេត្តបន្ទាយមានជ័យក្រុមប្រធានបតសិលបៈចែករំលែកដល់សពឈ្មោះផាតាល់ដែលបានទទួលមរណភាពក្នុងជន្មអាយុ57ឆ្នាំនៅភូមិកណ្ដាលខុំបោះបៅស្រុកប្នេកព្រះខេត្តបន្ទាយមានជ័យរួមមានអង្គ50គីឡូក្រាមទឹកត្រីទឹកស្អីវមីនិងថវិកាមួយចំនួន ដើម្បីចូលរួមត្រួតត្រង់ក្នុងកម្មវិធីបុណ្យសពនេះសូមអរព្រះគុណនិងសូមអរគុណ